بسم الله الرحمن الرحيم. الحمد لله رب العالمين، نحمده تعالى ونستعينه ونستغفره ونتوب إليه، ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له، ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن سيدنا وحبيبنا المصطفى محمدًا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله وقول إسلام كذي كروب نحن تنيه كجو مطا بجاب سورة الأعلى كأتباي تفسير سورة الأعلى. الله سبحانه وتعالى بامي بطول كتابتها نحن سورة لجو مطا تير آيات دبون هو الأشاب. أعوذ بالله من الشيطان الرجيم. قد أفلح من تزكى وذكر اسم ربه فصلى، بل تؤثرون الحياة الدنيا والآخرة خير وأبقى، إن هذا لفي الصحف الأولى صحف إبراهيم وموسى. قد أفلح من تزكى تطبقتنا بان تقول نكيش من هاي فتبان تطول نقيب تكتي نقدال تزكى نقدال بان تمره جب إذا فلاح كاتي جمله الفوز بالمطلوب والنجاة من المرهوب نريتها هوايدا ينشغبان يقبان هوايدا ينشغبان ينشغبان جب كي جمله موي دفت بقات تال كي بيئ موي سمراب كا روم نا اوي دايل رارار بكان الاو هنن اوي دايل اقرا تنغ لاي دا ين كشتن يدو توق بان نا بكان الاو تنغ لاي جامع لكل خير ودافع لكل شر تتوق بان نا بكان الاو تنغ لاي هنن توق تيه فات نا بكان اقرا تنغ لاي نوه توب حوتا فلاح كا تتوق جوك جي بان بكان جاء الله سبحانه وتعالى بان مي بتوق تا تتوق بان جي جمنا هاي ពិតជាបាន នឹងបាន ទទួល ជ័យ ជម្នះ អ្នក ដែល តាសកា អ្នក ដែល បាន ស្អាត តាសកា នៅក្នុង ភាសា គឺ មាន ន័យថា តតហ៊ីរ ការ សម្អាត ហើយ ដោយ ហេតុ នេះ ហើយ នៅក្នុង ភាសា អ៊ីស្លាម របស់ យើង គេ ឲ្យ ឈ្មោះ ថា សកាត នេះ តតហ៊ីរ សកាត តតហ៊ីរ គេ ឲ្យ ឈ្មោះ ថា សកាត គឺ មាន ន័យថា ការ សម្អាត សម្អាត មនុស្ស អំពី សុជីវធម៌និងអតិចរិតដែលមិនត្រឹមត្រូវដែលកំណាញ់ដែលអាក្រក់ដូចជា អល់ឡោះ Subhanahu Ta'ala មានបន្ទូលថា خذ من أموالهم صدقةً تطهرهم وتزكيهم بها ទូអ្នកយកហូតទ្រព្យសម្បត្តិរបស់ពួកគេដើម្បីធ្វើជា صدقة صدقةً ជា صدقة ណាដើម្បី تطهرهم وتزكيهم بها سمعت بوكي هاي لن سمعت لن شبريح بوكي داي سمعت داي زكاة داي البونة دا هود داي نعبان دا هود بيه زكاة جنب مينتا قد أفلح من تزكى يعني تطهر سمعت زكاة تزكى نعبان سمعت جنب سمعت تن خلون تن كراو تزكى أولا تزكى سمعت تن خلون تن كراو يتزكى أولا من الشرك بالنسبة لمعاملة الله في موكي سمعات أمبي بركة الشرك فأن يجب أن تنان كاتب لأت النار كمونا الله سبحانه وتعالى كاتب لأت النار كمونا الله سبحانه وتعالى كسمعات أمبي بركة الشرك داي كو إبارة تجمع الله سبحانه وتعالى داي إخلاص داي من شعيك كون داي من شعيك لو داي من تيمتي نو كرجوه ប៉ុនសាក់មុខមាត់ណាឬក៏ដំណែងអ្វីទីក្នុងការគោរពអ៊ីបាដាតទៅចំពោះ អល់ឡោះ Subhanahu Wa Ta'ala ណាពីដាលីកវិទ្យុអល់ឡោះណាដើម្បីតែ
វាខ្លះចំពោះអល់ឡោះស៊ុបហានហូវតាអាឡាអញ្ចឹងនេះគេហៅថាការជំរះអំពីការធ្វើឈីរិកនិងកំហុសដែលពាក់ព័ន្ធទៅនឹងអល់ឡោះស៊ុបហានហូវតាអាឡាតាហ្សាកាហ្វីអ៊ីតបាអ៊ឺរ៉ាស៊ូលអាឡៃសឡាតវ៉ាសឡាមណាមិនតែប៉ុណ្ណោះការសម្អាតនៅក្នុងការគោរពប្រតិបត្តិតាមរ៉ាស៊ូលការធ្វើតាមរ៉ាស៊ូលក៏ត្រូវមានការសម្អាតសម្អាតណាអ៊ីតបាអ៊ឺរ៉ាស៊ូលبحيث لا يبتدع في الشرع في شريعته لا بقليل ولا بكثير ان كان سمعات ណាក្នុងការធ្វើតាមរ៉ាស៊ូលសល្លោះអាឡៃសឡាមយើងត្រូវមានការជះស្អាតកុំឲ្យមានការធ្វើអំពើវិដាណាក្នុងហុកុមឈរិអាតច្បាប់របស់នប៊ីសល្លោះអាឡៃសឡាមកុំបង្កើតថ្មីនៅក្នុងច្បាប់របស់នប៊ីសល្លោះអាឡៃសឡាមតិចក្តោចច្រើនក្តោចណាولا في الاعتقاد لا في القول ولا في الافعال هاي كوكب بكات ماي نهن رين اعتقاد رين اعتقاد تجب الله سبحانه وتعالى يتو اعتقاد تام اوي ادل مين نهن القران تام سنه نبي صلى الله عليه وسلم تام اوي ده نبي صلى الله عليه وسلم بغرين نهن صحابات رضي الله عنهم قد بان تشو نه بوكي بان تشو انجن من تو بكات ماي ហើយហថាអ៊ីបតិដាការបង្កើតថ្មីមិនថាឡើយទាំងហុកុមនៅក្នុងច្បាប់ Shariat ឬក៏ពាក់ព័ន្ធទៅនឹងគោលជំនឿទាំងពាក្យសម្ដីនិងកាយវិការក៏ដោយវហាដាអានីអតាស្គីហ៍ឬអតាស្គីប៊ីននិស្បតិលរ៉ាស៊ូលអាឡៃហ៊ស្សឡាតវ៉ាសឡាមនេះហើយដែលគេឲ្យឈ្មោះថាការសម្អាតពាក់ព័ន្ធទៅនឹងការធ្វើតាមរ៉ាស៊ូលសល្លោះអាឡៃហ៊វ៉ាសឡាមនោះគឺការធ្វើតាមនូមីគីមិនហ្គៃរអ៊ីបតាដល់គ្មានការបង្កើតឬក៏ប្រឌិតថ្មី لا ينطبق تماما الا على الطريقه السلفيه ណាយើងមិនអាចធ្វើបានដោយពេញលេញនោះទេលើកលែងតែយើងធ្វើទៅតាមមាគានៃអ្នកសាឡាហ្វីណាគឺជា طريقه គឺជាមាគាគឺជាផ្លូវដើររបស់អ ahli sunnah wal jamaah ដែលពួកគេជឿរាល់អ្វីដែល Allah subhanahu wa ta'ala បានដាក់នៅលក្ខណៈសិបាតសម្រាប់ខ្លួនរបស់ទ្រង់នៅក្នុងគម្ពីរកុរអានរបស់ទ្រង់ហើយនឹងនៅក្នុងហាឌីសណាប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសឡាំអលតារីកតិសាឡាហ្វីយ៉ានៅតាមតារីកតាមវិធីរបស់សាឡាហ្វីយ៉ាដែលពួកគេមិនបានប្រឌិតថ្មីមិនថាឡើយក្នុងអ៊ីបាដាតពាក់ព័ន្ធទៅនឹងពាក្យសម្ដីឬក៏វ៉ារ៉ាហ្វីលអ៊ីបាដាតហ្វីអាលីយ៉ាឬក៏មិនបានបង្កើតថ្មីនៅក្នុងការធ្វើអ៊ីបាដាតក្នុងអ៊ីបាដាតកាយវិការដោយប្រការណាមួយនៅក្នុងសាសនារបស់អល់ឡោះស៊ុបហានាហូវតាឡាគឺមិនបង្កើតមិនបន្ថែមទេថាតៃយូឌូហុមយតបូនមាជាអ៊ីឈរយើងឃើញថាពួកគេពួកអាហ្លីស៊ុនណាទីវ៉ាល់ជម៉ាអាគឺនៅអ្វីដែលហុកុមឈរ៉ាបាននាំមកខ្លាហ្វានលីម៉ាយស្នាអ៊ូហ៊បាឌុលមុបតាឌីអ៍ហ្វីលអាស្ការមុបតាឌីអ៍ខោពីអ្វីដែលយើងឃើញដែលកើតមាននៅក្នុងអ្នកដែលចូលចិត្តបង្កើតថ្មីនៅក្នុងអង្គមឥស្លាមដែលមាននៅឫគៀតដល់ឡែកដែលគេបង្កើតថ្មីឡើងជួនកាលពាក់ព័ន្ធទៅនឹងប្រភេទនៃឫគៀតជួនកាលពាក់ព័ន្ធទៅនឹងរបៀបរបបរបស់វាឬក៏ في إما وإما في أدائها كما يفعله بعض الصوفية وغيرهمជួនកាលពាក់ព័ន្ធទៅនឹងការធ្វើដែលគេបង្កើតនៅវិធីសាស្ត្រផ្សេងដូចវិធីគៀតជាក់ស្ដែងដូចយើងឃើញថាឡាអ៊ីឡាហ៍អ៊ីឡឡោះគឺជាតាហ្លីលដែលជាពាក្យមួយដែលយើងពោលទៅបានផលបុណ្យបានប៉ះឡាពីអល់ឡោះស៊ុបហានាហូវតាអាឡាក៏ប៉ុន្តែផ្ទុយទៅវិញយើងឃើញថាដូចជាក្រុមស៊ូហ្វីយ៉ាជាដើមដែលគេនៅពន់វងរៀបជួហើយថាព្រមគ្នាមានបែបមានបត់ណាចឹងនេះគឺជារបៀបនៃការវិភាគដែលបង្កើតថ្មីដែលហៅថាបិទអះនៅក្នុងសាសនាឥស្លាមអញ្ចឹងការសម្អាតពាក់ព័ន្ធទៅនឹងរ៉ាស៊ូលឡោះគឺអត់មានត្រូវបង្កើតថ្មីនៅក្នុងសុណាណាប៊ីឬក៏បន្ថែមនៅលើ Shariat របស់ណាប៊ីសុលឡោះអាឡៃសឡាមទេគឺយើងត្រូវសម្អាតឲ្យមានភាពស្អាតស្អំពាក់ព័ន្ធទៅនឹងរឿងទាំងអស់ហ្នឹងកាដាលីកាយតាហ្សកាប៊ីននិស្បតិលមូអាមាឡាទីអលខលកحيث يطهر قلبه يطهر قلبه من الغل والحقد على اخوانه المسلمين قد ذكرني ده قد افلح من تزكى អ្នកដែលសម្អាតបានជោគជ័យសម្អាតនោះគឺមិនត្រឹមតែសម្អាតពាក់ព័ន្ធទៅនឹងអល់ឡោះដែលមិនធ្វើប្រការសេរីមិនធ្វើប្រការរិយាសម្អាតរិយានឹង
cái trong này cái lưu trong này khơi nút hay còn mình tha lại ca sắp át bẹp con thần năng ca ta mi kia rồi bỏ nà bí đòi mình bật thay mình bật thoi từ lưu xuân nà năng chú bạp cho lại rồi bỏ nà bí thay em chàng sắp át bẹp con thần năng ca thùm nẹ thùm nò rồi bỏ dưới chú mùi nè mộc lộ dưới ta miên chật sắp át chất rồi bỏ dương ông pi rương đai mình lỏ đài đôi chia sắp át chất bỏ dương ông pi ca cung cuôn អាចារ្យរបស់យើងអំពីការខឹងអាចារ្យរបស់យើងអំពីការឆ្លោះតោះតែបង្កឈ្លោះចងកំហឹងលាក់នឹងលាក់ទៅលើបងប្អូនឥស្លាមរបស់យើងអញ្ចឹងយើងឃើញថាអ្នកដែលទទួលបានជោគជ័យពិតប្រាកដដែលអល់ឡោះស៊ុបហានតាឡាបាននិយាយថាកតអហ្វឡាហមិនតាហ្សាកានេះដែលបានសម្បានោះគឺសម្អាតចិត្តរបស់គេថែមទៀតចិត្តរបស់គេបរិសុទ្ធអត់មានការគុំគួនគ្នានេះឆ្នានគ្នានេះគុំគួននឹងមាក់ងាយមាក់ថោកក៏ បន្តបង្អាប់ទៅលើអ្នកដទៃទៀតអញ្ចឹងឃើញថាចិត្តរបស់គេសោភីចិត្តស្អាតចិត្តថ្លាហើយគេស្រឡាញ់ដូចចំពោះបងប្អូនរបស់គេដូចដែលអ្វីដែលគេស្រឡាញ់ខ្លួនឯងចឹងដែរគេមិនបានពេញចិត្តទៅនឹងអ្វីដែលកើតឡើងអាក្រក់ចំពោះបងប្អូនរបស់គេទេហើយក៏គេមិនរីដអ្នកអ្វីដែលមនុស្សម្នាទាំងឡាយឬក៏អ្នកមានអ៊ីម៉ានទាំងឡាយទទួលរងនៅរឿងអាក្រក់ៗដែរណា អញ្ចឹងគេពេញចិត្តឃើញមនុស្សទាំងអស់ទទួលបាននូវសេចក្តីសុខសន្តិភាពរួចផុតអំពីប្រការអាក្រក់ទាំងឡាយទទួលបាននូវរឿងល្អល្អទាំងឡាយណានេះគឺជាអ្នកដែលបានសម្អាតចិត្តរបស់គេជាស្អាតអត់អហ្វឡាហមិនតាហ្សាកាតអល់ឡោះស៊ុបហានតាឡាបាននិយាយថាអ្នកដែលសម្អាតដូចនេះគឺនឹងទទួលបានជោគជ័យអីតតហរតហិឡាហិរហូវបាតិនហូគឺអ្នកដែលសម្អាតទាំងក្នុងចិត្តនៅក្នុងខ្លួនរបស់គេហើយសម្អាតទាំង មូលដ្ឋានការទង្វើក្នុងក្រៅរបស់គេទៀតផងណាបាទអំពីប្រកាសជ្រើសរើសជាអល់ឡោះតាឡាការសង្ស័យពីបុត្របុត្រមូនាហ្វិកនិងសម្អាតអំពីការឈ្នានេះជួបប្រកែកទេះតងតោះតែងគ្នាក្នុងចំណោមបណ្ដាអ្នកដែលអ៊ីស្លាមឬក៏អ្នកមានជំនឿជាអល់ឡោះស៊ុបហានាហូវតាឡាដែលស្អាតចិត្តរបស់គេនិយាយនៅសម្ដីល្អទឹកមុខញញឹមប្រឹមប្រិយហើយអវៈជីវៈរបស់គេពូខ្លួនឯងទៀតអវៈជីវៈរបស់គេទៀត ក៏អត់មានបង្កនៅក្នុងការបញ្ឈឺត្រង់អ្នកណាដែរມັນនិយាយដើមគេមិនជេរគេមិនប្រមាថគេមិនចង់សត្រូវគំនុំជាមួយអ្នកដទៃມັນបៀតបៀនទ្រព្យសម្បត្តិអ្នកដទៃលក្ខណៈអញ្ចឹងដឹងហើយគេហៅថាការសម្អាតអញ្ចឹងសម្អាតគ្រប់បែបយ៉ាងទាំងអស់សម្អាតអំពីកំអែលយ៉ាងថាកំអែលទាំងខាងក្រៅកំអែលទាំងខាងក្នុង យើងដឹងហើយថាខាងក្រៅគឺងាយស្រួលនឹងសម្អាតណាបើពាក់ព័ន្ធទៅនឹងភាពបលៈជាក់ស្ដែងតែបើពាក់ព័ន្ធនឹងកាយវិការក៏យើងពិបាកមួយខ្លួនដែរហើយរត់តែពិបាកទៅទៀតការសម្អាតនៅក្នុងចិត្តរបស់មនុស្សអញ្ចឹងពាក់ព័ន្ធនៅក្នុងចិត្តរបស់យើងយើងតែតែមាននៅពេលណាដែលយើងមានគំនុំខឹងគុំគួនណាឈ្នានេះអានឹងគឺមានន័យថាចិត្តរបស់យើងបលៈបលោះទៅនឹងប្រការដែលឌុសាប្រការដែលបាបកម្មអញ្ចឹងដើម្បីទទួលបានជោគជ័យពិតប្រាកដ គឺអល់ឡោះស៊ុបហានតាឡាប្រាប់ហើយថាអហ្វឡាហមិនកតអហ្វឡាហមិនតាហ្សាកាដែលយើងត្រូវតែជំរះឲ្យស្អាតនៅទង្វើទាំងនោះទើបយើងទទួលបានជោគជ័យដូច្នេះសរុបមកវិញគឺមានន័យថាការសម្អាតវាមានតកតងទៅនឹង3ចំណុចការសម្អាតពាក់ព័ន្ធទៅនឹង3ចំណុចចំណុចទី1ការសម្អាតពាក់ព័ន្ធទៅនឹងអល់ឡោះស៊ុបហានតាឡាគឺសម្អាតអំពីប្រការជ្រឹកដោយគោរពអ៊ីបាដាតគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានតាឡាដោយអ៊ីខ្លាសដោយស្មោះសរអ
trong ca thơ tam chấp ba Rasulullah nâng cứ cầm ơi miên ca bẩn thêm rồi có bậc cao mấy đại dương hào sa biết a không tôi biết a không thống mì kia sunnah Rasulullah sallallahu alaihi wasallam nên mình thay lại trong ca itikat chấp ba Rasulullah nabi ca itikat coi chừng nữa tiếp sau đây ca bị ca lại nữa là hãy chấm nói kẻ phong thị bay ca sâm a để thừa lắng rồi không chết bỏ dương pi ca cầm hăng cho cầm hăng cầm nôm cầm buôn lạng lạng nha chương hai bàn gì dừng khơi thà nộp pe na đại nẹt miền nẹt đại khai thà lo bò sập đứng roll ẩm phơ đại nọ miền ca sụn bài ba to trái cứ cái chuyện việc hai tài tài thưa nọ vây đại nọ ngồi tụ tụ ba nọ đây sờ lánh mi ta cả na nâng phết sơn sơn lộc không sụp cúm nâng ca ruộng nọ bọc ទូយ៉ាងដូចជានប៊ីសល្លោះអាឡៃហិសសាឡាមតែងតែចង្អុលបង្ហាញដល់ឧមាររបស់លោកដល់ការផ្សព្វផ្សាយសាឡាមឬក៏ការឲ្យសាឡាមគ្នាទៅវិញទៅមក
ដូចជារ៉ាសូលឡោះមានប្រសាសន៍ថាឡាតាដខូលុលជាន់នតហតាទុមីរូវ៉ឡាទុមីនូហតាតាហាប៊ូណាអហ្វឡាអដុលលុគុមអាឡាឆៃអ៊ីនអ៊ីហ្សាហ្វអលតុមូហូតាហាបាបតុមអប៊ិឈុសសឡាមាបៃណាគុមមានន័យថារ៉ាសូលឡោះសឡឡោះអាឡៃហ្សាមមានប្រសាសន៍ថាអ្នកមិនអ្នកទាំងអស់គ្នានឹងមិនចូលឋានសួគ៌អល់ឡោះទេអ្នកទាំងអស់គ្នានឹងមិនបានចូលឋានសួគ៌របស់អល់ឡោះតាឡានោះទេហេតុតែទុមីនូលុះត្រាតែអ្នកទាំងអស់គ្នាអ៊ីម៉ានគឺនឹងអល់ឡោះស៊ុបហានាហូវតាឡាវ៉ាឡាទុមីនូហតាតាហាប៊ូហើយក៏អ្នកមិនបានជឿនឹងអល់ឡោះតាឡាពេញលេញនោះដែរលុះត្រាតែអ្នកទាំងអស់គ្នាមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកហតាតាហាប៊ូតើតែអ្នកឯងទាំងអស់គ្នាចេះស្រឡាញ់គ្នាអហ្វឡាអដុលលុគុមអាឡាឆៃអ៊ីនឥឡូវបើធ្វើមហូតហាបបុំតើអ្នកទាំងអស់គ្នាចង់ដែរឬទេខ្ញុំនឹងប្រាប់អ្នកអំពីរឿងមួយនៅពេលណាអ្នកទាំងអស់គ្នាអនុវត្តនឹងទទួលបានការណិតស្រឡាញ់ការស្រឡាញ់ភក្តីភាពរវាងគ្នាទៅដល់ក្នុងសង្គមនោះគឺអបិសសាឡាមបៃណគុំទៅអស់ស្លាមនេះរឿងនេះអ្នកទាំងអស់គ្នាណាទៅអស់ស្លាមនេះជួបគ្នាអស្សឡាមអាឡៃគុំណាវ៉ាលៃគុំសាឡាមសាឡាមអាឡៃគុំការអស់ស្លាមនេះគោលរបស់វាគឺសុណាត់បតាអ្នកដែលគេឲ្យសាឡាមហើយវ៉ាយិបត្រូវតែទទួលត្រូវតែទទួលការទទួលសាឡាមគោលរបស់វាគឺវ៉ាយិបចំណុចពេលគេឲ្យសាឡាមអស្សឡាមអាឡៃគុំយើងត្រូវទទួលថាវ៉ាអាឡៃគុំសាឡាមមិនគេដាក់អស្សឡាមអាឡៃគុំហើយញញឹមគាត់ថាញញឹមមករកមិនមែនចឹងទេហើយយើងឃើញថាបងប្អូនមួយចំនួនតូចណាដែលគាត់មិនសមមិនស្របនឹងការឲ្យសាឡាមរហូតដល់ជួនកាលគាត់អត់ចេះទទួលសាឡាមក៏មានដែរពេលដែលយើងអស្ឡាមសឡាមអាឡៃគុំគាត់ញញឹមរអត់ចេះទូសឡាមចេះពេលខ្លះក៏ជួបប្រទះចឹងដែរអញ្ចឹងគេឲ្យសឡាមនេះនិយាយរួមគឺវាជាការទូអាការបួងសួងសុំអពីអល់ឡោះស៊ុបហានតាឡាឲ្យទទួលបាននៅសឡាមាត់ជាសុខសានសុខភាពពរជ័យនិងបរិការរ៉ះម៉ាត់អល់ឡោះស៊ុបហានតាឡាអញ្ចឹងវាគឺជាការទូអាជូនពរគ្នាទៅវិញទៅមកអញ្ចឹងពេលដែលយើងជួបគ្នាជួនពកគ្នាទៅវិញទៅមកនេះវាធ្វើឲ្យយើងមានចិត្តអាណិតស្រឡាញ់គ្នាស្រឡាញ់គ្នាទៅវិញទៅមកផងដែរនេះហើយគឺជាចំណុចសំខាន់នៃអ៊ីម៉ានដែលយើងឃើញថានៅពេលដែលយើងធ្វើបែបនេះគឺយើងនឹងទទួលបានអ៊ីម៉ានពេញលេញដោយដែលនៅវិសម្ឡងអល់ឡោះស្លាមប្រាប់មានន័យថាការរបស់យើងអ៊ីម៉ានជឿនឹងអល់ឡោះតាឡាក៏ប៉ុន្តែនៅពេលណាដែលយើងមានចំនួនតោះតែងអត់មានចេះស្រឡាញ់គ្នាទេអ៊ីម៉ានរបស់យើងគឺអត់គ្រប់គ្រាន់ទេអត់ពេញលេញទេទាល់តែយើងជឿអល់ឡោះតាឡាយើងមានការស្រឡាញ់សាមគ្គីគ្នានៅក្នុងចំណោមបងប្អូនស្ដាប់យើងទៀតទើបរ៉ាសូលថាឡាទូមីនូហតាតាហាប៊ូអត់ទាន់មានអ៊ីម៉ានពេញលេញទេទោះលុះត្រាតែយើងស្រឡាញ់គ្នាហើយនាំឲ្យស្រឡាញ់គ្នានោះគឺឲ្យសាឡាមផ្សេងពីឲ្យសាឡាមទៀតមានទៀតការសួរសុខទុក្ខគ្នាការសិរាតុររ៉ាហ៊ីមណាវិធីសាស្ត្រជាច្រើនដែលមកជួបបានជាច្រើនដែលនាំឲ្យយើងទទួលបាននៅវិជ្ជាភាពភាពស្និទ្ធស្នាលនិងការស្រឡាញ់គ្នាគឺមានច្រើនណាស់ស្ដាប់យើងអរគុណសពតាចាអញ្ចឹងទាំងអស់នេះគឺពាក់ព័ន្ធទៅនឹងអ្វីដែលយើងនិយាយថាការស្បាអញ្ចឹងអល់ឡោះស៊ុបហានតាឡាមានបន្ទូលក្នុងអាយាថាអត់អ្វ្លាហាមានសិកកពលប្រកបបានស្អាតហើយបានជោគជ័យហើយបានទទួលជ័យជំនះពលប្រកបហើយអ្នកដែលតសិកកអ្នកដែលស្អាតគឺស្អាតនោះគឺយើងនិយាយអំពីអ្នកដែលស្អាតតែការធ្វើអ៊ីបរ៉ាត់របស់អល់ឡោះតាឡាស្អាតទាំងការធ្វើតាមមីគីសំណាស់ណាប៊ីកុំឲ្យពលិះបន្ថែមមនុស្សបន្ថយស្អាតទាំងចិត្តរបស់យើងខាងក្នុងណាកាយវិការខាងក្រៅរបស់យើងខ្លួនប្រាណរបស់យើងអំពីប្រការដែលអាក្រក់ចិត្តអាក្រក់ណាគំនិតអាក្រក់គឺសម្អាតចោលទាំងអស់អល់ឡោះស៊ុបហានាតាឡាមានបន្ទូលថាវ៉ាដការរស្មារ៉ាប៊ីហ្វសលាហើយអ្នកដែលទទួលបានជោគជ័យនោះទៀតកតអ្វ្លាហមិនតាហ្សាកាសម្អាតហើយវ៉ាដការរស្មារ៉ាប៊ីហ្វសលាហារំលឹកនាមម្ចាស់របស់គេហើយនឹងការសលាذكر الله ذكر الله اي ذكر الله كارم لك ين هذا ذكير تجب الله تعالى ذكير الله នឹងមានថាការនឹកគិតទៅចំពោះ Allah Subhanahu Wa Taala ឬក៏យើងថា ذكر الله ذكير យើងហៅច្រើនណា ذكير ព្រឹក ذكير ងាចឬក៏ Azkar ការនឹកចំពោះ Allah Taala ឬក៏យើងហៅថា ذكر الله មានថាការនឹកចំពោះ Allah Taalaជាការនឹកអល់ឡោះតាឡានឹងមិនមែនអង្គុយនឹកដូចយើងនឹកគ្នាទេគឺការរិគិតគឺសម្ដៅទៅលើរិគរុលឡោះការរំលឹកឈ្មោះរបស់អល់ឡោះស៊ុបហានតាឡាហ្សាការស្មារ៉ាប៊ីហ្វសលារំលឹកឈ្មោះរបស់អល់ឡោះស៊ុបហានតាឡាដែលធ្វើឡើងដោយអណ្ដាតរបស់យើងដោយយើងសូត្រថាឧទាហរណ៍ថាស៊ុបហានឡោះអល់ហាំឌូលីឡាឡោហូអក្បរ
អញ្ចឹងវាជាការរំលឹកនូវនាមនាមរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយក៏មានន័យថាឡានេះគឺសម្រាប់ទៅលើការតំពុតឡូតំពុតឡូគឺមានន័យថាការដែលយើងឲ្យលំទោនធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាដូចជាហើយចូលក្នុងការរំលឹកណារំលឹកឈ្មោះអល់ឡោះតាឡាផងដែរការយកទៅសម្បោះយ៉ាងគេថាការទៅសម្បោះយ៉ាងក៏ជាការរំលឹកទៅចំពោះអល់ឡោះតាឡារំលឹកឈ្មោះអល់ឡោះតាឡាហេតុអីបានថារំលឹកឈ្មោះអល់ឡោះតាឡាអញ្ចឹងដោយសារតែវុទុការយកទៅសម្បោះយ៉ាងនិយាយបិស្មិលឡាហ៍ហ្ស៊ីគ្រុលឡោះណាគាត់ថាវលវុទុមិនហ្ស៊ីគ្រីអ៊ីស្មិលឡាហ៍មិនហ្ស៊ីគ្រីអ៊ីស្មិលឡាហ៍តាឡាការយកទៅសម្បោះយ៉ាងនោះស្ថិតនៅក្នុងចំណោមការរំលឹកឬក៏នឹកនាឈ្មោះរបស់អល់ឡោះស៊ុបហានតាឡាទី1لأن الإنسان لا يتوضأ إلا امتثالا لأمر الله ទីមួយការយកទៅសម្បោះយ៉ាងទៅពេលដែលយើងយកទៅសម្បោះយ៉ាងហ្នឹងគឺយើងនឹកឃើញថាយើងធ្វើតាមបទបញ្ជារបស់អល់ឡោះតាឡានឹកដល់អល់ឡោះតាឡាមួយណាទី2ទៅពេលដែលយើងចាប់ដើមយកទៅសម្បោះយ៉ាងយល់ថាបិស្មិលឡាហ៍យេមករបស់យើងចាប់ដើមបិស្មិលឡាហ៍ក្នុងនាមអល់ឡោះស៊ុបហានតាឡាទៅពេលដែលចាប់យកទៅសម្បោះយ៉ាងយល់សុទ្ធថាអាស្ហាដអល់ឡាអ៊ីឡាហ៊ីឡាឡោះវ៉ាហ្ដូហ៊ឡាឈារីកាឡាវ៉ាអាស្ហាដអានមុហាំម៉ាដអាប់ឌូហ៊ូវ៉ារ៉ស៊ូលូاللهم اجعلني من التوابين واجعلني من المتطهرين يعني نبي ده بجاب وضوء كي ين صوت صوت جديد صوت ذكر جديد يا اللهم اجعلني من التوابين واجعلني من المتطهرين يا ومن ذكر الله نحن نك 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 جنوم بقى لاي كهذا ذكر الله نتيت نك ني اسمه رب الله تعالى نتيت كي خطبه الجمعه خطبه الجمعه خطبه الجمعه នៅក្នុងខុតបាជុំអាហ្នឹងគឺអំពីការរំលឹកឈ្មោះរបស់អល់ឡោះស៊ុបហានតាឡាដែរហើយនៅក្នុងចំណោមនៃការរំលឹកឈ្មោះអល់ឡោះស៊ុបហានតាឡាផងដែរដូចជាអល់